តុលាការនៃខេត្តហ៊ូណានភៀកកណ្ដាលនៃប្រទេសចិនបានសម្រេចផ្តន្ទាទោសប្រហារជីវិតមនុស្សចំនួន10នាក់ដែលក្នុងនោះ5នាក់ត្រូវបានពន្យារពេលប្រហារជីវិតសិនពីបទផលិតនិងចែកចាយគ្រឿងញៀនយ៉ាងកំហុកកាលពីឆ្នាំ2016នេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃពុធទី19ខែមិថុនាឆ្នាំ2019តុលាការប្រជាជននៃស្រុកសៅយ៉ានបានប្រកាសសាលក្រមមួយកាលពីថ្ងៃអង្គារសប្តាហ៍នេះដោយក្នុងនោះមនុស្សសរុបរហូតដល់20នាក់ត្រូវបានសមត្ថកិច្ចចិនរកឃើញថាបានចូលរួមនៅក្នុងសកម្មភាពផលិតនិងចែកចាយគ្រឿងញៀនប្រមាណជា 1.2 តោនកាលពីខែកក្កដាឆ្នាំ2016ក្រៅពីការកាត់ទោសប្រហារជីវិតមនុស្សចំនួន5នាក់ដែលជាមេខ្លោងធំធំនោះតុលាការបានសម្រេចពន្យារពេលប្រហារជីវិតដល់អក្រិតជនចំនួន5នាក់កាត់ទោសជនដែលពាក់ព័ន្ធចំនួន3នាក់ដាក់ពន្ធនាគារអស់មួយជីវិតនិង7នាក់ជាប់ពន្ធនាគារក្នុងម្នាក់ៗចំនួន15ឆ្នាំពីបទសមកំណត់គូបញ្ជាផងដែរថាការផលិតរថពន្ធគ្រឿងញៀននៅអំពើពុករលួយក្នុងប្រទេសចិនគឺសិតសឹងតែត្រូវបានចាត់ទុកជាបទអុក្រិតកម្មដែលអាចប្រឈមមុខនឹងទោសប្រហារជីវិតនិងជាប់ពន្ធនាគារអស់មួយជីវិតទៅតាមស្ថានទម្ងន់ទោសលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង